រឿងស្រឡាញ់បងជ្រៅជាងសមុទ្រភាគទី20ប្រុសស្អាតដៀងភ្នែកគិតថាមិនលើកនោះទេតែត្រូវទម្លាក់ទឹកមុខពីព្រោះស្គាល់ថាជាលេខរបស់សមោះជាទូទៅសមោះគឺជាមនុស្សរបស់អន្តរាប្រសិនបើមិនសំខាន់គេដូចជាមិនងាយទូរស័ព្ទមករកយូស៊ូនោះទេបងយូស៊ូឆាប់មក clinic តាម map នេះខ្ញុំផ្ញើបងអន្តរាមានគ្រោះថ្នាក់ប្រុសស្អាតពាក់កណ្ដាលងងុយពាក់កណ្ដាលស្វាងគេដៀងភ្នែកមករកនារីរាត្រីដែលកំពុងរាំនឹងច្រៀងគេតោងទូរស័ព្ទចាក់ចេញទៅក្រៅបន្ទប់ហើយខ្ទប់ដៃសួរទាំងក្បាលធេងធងស្អីគេនិយាយម្ដងទៀតបងអន្តរាគ្រោះថ្នាក់ចរាចរណ៍បងយូស៊ូស្វាងប្រុសច្បងគេបើកឡានស្ទាត់ណាស់ល្ងាចមិញគេចេញមកបងគេនៅជាមួយនាងតើបងគេចេញទៅណាបានជាមានរឿងហើយចុះនីយ៉ាឥឡូវគាត់នៅណាគាត់នៅជាមួយអ្នកណាស្ថានភាពមិនហើយសំឡេងសមោះតបវិញបងអន្តរាទើបតែដឹងខ្លួនពេទ្យថាអត់អីធ្ងន់ទេតែមុននេះគាត់សន្លប់យូស៊ូសួរទាំងបោះចំហៀនវែងចាក់ចេញសម្ដៅចំណតឡានជើងទាំងគូស្រាវដូចជាមនុស្សទើបតែងើបពីសន្លប់គ្រប់គ្នាចម្លែកដែរដែលយប់នេះយូស៊ូមកលេងក្លឹបម្នាក់ឯងអត់មានអ្នកហែហោមហើយត្រឡប់ទៅវិញដល់អត់មានស្រីស្អាតអមដំណើរសងខាងប្រាប់រឿងឲ្យចាប់ដើមមកគេសម្លុតព្រោះចាប់អារម្មណ៍ឃើញថាសូរសំលេងសមោះជាមនុស្សចំណិតរបស់អន្តរាដូចជានៅបារម្ភនិងមមាញឹកខ្លាំងចាំមកឯងមកដល់សិននិយាយសមោះគេសម្លុតធ្វើឲ្យនាយសមោះឆ្លើយតបរអាក់រអួលបាទឡានគាត់ដាច់ហ្វ្រាំងអាចមានអ្នកលបធ្វើប្រមាណជា2-3ម៉ែត្រពីរថយន្តខ្លួនយូស៊ូឈប់ជើងដំបងចេញពីបាមកចិត្តគេភ័យខ្លាចនៅអ្វីដែលត្រូវនិយាយប្រាប់ប៉ាគេបន្ទាប់ពីបងប្រុសគេធ្លាប់ឈឺធ្ងន់មិនគួរណាមកមានគ្រោះថ្នាក់កណ្ដាលទីក្រុងឆ្ងាយដូចនេះទេលុះឮថាអន្តរាដឹងខ្លួនហើយក៏ធូរចិត្តវិញបានបន្តិចតែពេលនេះរឿងដាច់ហ្វ្រាំងជារឿងថ្មីអ្នកណាម្នាក់ដែលជាប់សង្ស័យនៅពីក្រោយរឿងរថយន្តដាច់ហ្វ្រាំងកំពុងក្លាយជាប្រធានបទធំដ៏លើសលប់យូស៊ូលបស្រមៃខ្វល់នេះគឺជាកត្តាគម្រាមកំហែងថ្មីមួយលើវត្តមានបងប្អូនគេនៅភ្នំពេញលើកនេះពុំមែនជារឿងលេងធេងនោះទេអាចង្រៃណានៅពីក្រោយរឿងនេះគេខំមាត់សួរផងរេភ្នែកសម្លឹងជុំវិញខ្លួនដោយប្រុងប្រយ័ត្នរួចដើរទៅចូលក្នុងឡានកូនប្រុសម្ចាស់កោះរយ៉ែថយប្រញាប់ឆ្ពោះទៅកាន់មន្ទីរពេទ្យឯកជនបញ្ហាខ្លួនឯងនៅមិនទាន់ដោះស្រាយផងឥឡូវនេះរឿងរ៉ាវចាក់ស្រេះថ្មីពិតជាកំពុងទាញយូស៊ូចេញពីចំណងចិត្តជាមួយប្អូនស្រីប៉ូលីសការដែលប៉ូលីសចេនទៅដល់កោះអេកគេនៅមិនទាន់ដឹងពីហេតុផលពិតនៃដំណើរដើមទងផងចុះពេលនេះលេចចេញក្រុមណាមកទៀតមកយាយីបងប្រុសរបស់គេចំហាយអកលនឹងការបើកឡានល្បឿនលឿននេះយូស៊ូមិនសមផ្សងព្រេងនោះទេព្រោះថាគេអាចនឹងមានគ្រោះថ្នាក់ប្រសិនជួបប៉ូលីសល្បាតជាតិអកលប៉ុន្តែមនុស្សនេះស្រឡាញ់បងប្រុសស្មើជីវិតរបស់គេនេះគឺជាចរិតរបស់មនុស្សកោះអេកខ្លាចតែពួកប៉ូលីសទេបងសមោះនិយាយទីទៅនៅក្នុងទូរស័ព្ទដែលគេមិនទាន់ដាក់ទៅណាប៉ុន្តែអាចបណ្ដាលឲ្យចិត្តយូស៊ូពុះពោបានគ្រាន់តែដឹងថាគេមិនសប្បាយចិត្តខ្លាំងឡើងដែលបងប្រុសគេទៅតែបានមកដល់ភ្នំពេញថែមទាំងមិនបានប៉ះពាល់អ្នកណាទាំងអស់អ្នកណាទៅហ៊ានប្រាថ្នាយកជីវិតបងប្រុសរបស់គេដោយសមោះនៅរងចាំទទួលដំណើរតាំងពីចន្ទាខាងក្រោមយូស៊ូឈានបន្តមិនមាត់មិនកជាមួយសំឡេងធ្ងន់ដែលធេងធងនិងជាតិអាកុលឆ្ពោះទៅកាន់បន្ទប់បងប្រុសសម្រាប់សមោះនឹងកូនក្រុមអន្តរាពី3នាក់អមដំណើរគេបើកទ្វារចូលកាលណាគេឃើញអន្តរានៅដេកបិទភ្នែកសម្រាប់ជើងពួកគេធ្វើឲ្យប្រុសច្បងបើកមកវិញយ៉ាងរហ័សយូស៊ូសម្លឹងរាងកាយបងប្រុសពីលើដល់ក្រោមហើយស្ទុះទៅទាញកៅអីមុខអង្គុយច្រងាងក្បែរអ្នកណាធ្វើប្រុសច្បងថ្មិចភ្នែកព្រោះការគិតជាមួយសំណួរនេះធ្វើឲ្យគេឈឺក្បាលជាមួយនឹងអំណាចនៃកំហឹងលាជាតិអាកុលដែលដំកើងចិត្តគេឲ្យរឹតតែស្រាលយូស៊ូសួរបន្ថែមអាប៉ូលីសម្នាក់នឹងមែនទេខ្ញុំចាត់ការវាដឹងថាគេសម្ដៅទៅលើប៉ូលីសចេនដែលជាបងប្រុសរបស់នីយ៉ាអន្តរាអន្តះសាលើកដៃមករៀបរៀងយូស៊ូតាមមើលដៃបងប្រុសដែលរំបងចិត្តគេនេះទៅម្នាស់ឈឺ
ភ្នែកចង់បើកមកវិញប៉ុន្តែបើកមិនទាន់បានស្រឡះតាមចិត្តតែមាត់ប្រុសច្បងព្យាយាមពន្យល់ប្អូនកុំគិតអីប្រេះផ្ដាស់កុំធ្វើអីប្រេះផ្ដាស់សោះយូស៊ូច្រត់ចង្កេះងាកមកសម្លឹងកូនចៅហើយក្រោកឈរប្រើជើងម្ខាងរុញទាត់កៅអីថយក្រោយបង្ហាញគ្រប់គ្នាពីភាពខ្វល់ខ្វាយក្នុងចិត្តរបស់គេនិងការបដិញ្ញាចិត្តរករឿងបងប្រុសនីយ៉ាមិនយោគយល់សង្សារអ្វីទាំងអស់សមោះកំពុងតែព្យាយាមបិទទ្វារកុំឲ្យសម្លេងនៅក្នុងទីនេះលាន់ចេញទៅក្រៅបានយូស៊ូស្ទុះទៅក្បែរហើយសង្កត់សម្លេងសួរប្រាប់មកប៉ូលីសនឹងនាំគ្នាមកអុកលុកស្អីខ្លះនៅខុនដូសមោះដៀងភ្នែកដោយការភ័យបារម្ភសម្លឹងទៅអន្តរាប្រុសច្បងថ្មិចភ្នែកហត់នឿយហើយលើកដៃម្ខាងទៀតដែលគ្មានរបួសបណ្ដេញពួកគេចេញសមោះចេញទៅបាត់យូស៊ូងាកមកវិញដោយត្រឡប់មកទាញកៅអីអង្គុយក្បែរបងប្រុសល្អហើយបងឯងមិនអីកុំអីខ្ញុំបកស្បែកពួកវាអន្តរាលើកដៃខាត់ឲ្យគេឈប់និយាយគេក៏ឈប់និយាយដោយសារឃើញអាការៈរបស់បងហត់កុំតន់ឆេវឆាវអាចមិនមែនប៉ូលីសយូស៊ូនៅសម្លឹងបងប្រុសពេលឮវិចារនេះប៉ុន្តែទីបំផុតគេក៏ឆ្លៀតនិយាយតវ៉ាប៉ុន្តែបងពួកវាដូចជាឆ្លៀតធ្វើឲ្យយើងសង្ស័យលើប៉ូលីសអន្តរាបន្ថែមដោយការងក់ក្បាលយូស៊ូនៅស្ងៀមទៀតដោយដៀងភ្នែកសម្លឹងបងប្រុសគេមិនងាកទៅណាព្រឹកមិញបងប្រុសរបស់នីយ៉ាឡើងមកធ្វើអីពួកវាធ្វើអីបងប៉ះដៃជើងទៀតសារជាថ្មីមនុស្សតកកថ្មិចភ្នែកព្រោះគេមិនចង់និយាយស្នាមរបួសមួយចំនួននៅសៀតផ្កាថ្ងាសភ្នែកនិងគល់សក់របស់គេជើងសក់មួយចំហៀងធ្វើឲ្យយូស៊ូច្បូតមុខពិបាកចិត្តបងគេធម្មតាមានភាពថ្នឹកជំនាញនៅក្នុងការបើកឡាននិងដោះស្រាយចរាចរណ៍មិនថាលើទឹកឬក៏លើគោកទេនេះរាប់ទុកថាជាសំណាងល្អមួយប៉ុន្តែតើអ្នកណាទៅនៅពីក្រោយរឿងស្លាប់រស់មួយនេះប៉ះដឹងនៅគេសួងងល់ចិត្តខឹងផងឈឺផងចង់តែស្ទុះទៅរករឿងគ្រួសារនីយ៉ាពេលនេះកុំនិយាយសោះអន្តរាខាត់ប្អូនកុំឲ្យរាយការណ៍ប្រាប់ប៉ាគេជំពូចិត្តស្មោះរបស់នីយ៉ាស្នូកក្ដុកដាស់នាងឲ្យប្រែខ្លួនសុរាមិនដែលជារឿងល្អសម្រាប់អ្នកណានោះទេចាប់ផ្ដើមតាំងពីពេលដែលមានជាតិអាល់កុលចូលទៅផ្ទុកក្នុងចរន្តឈាមរាងកាយស្រីតូចដូចជាមុខងាររបស់ខួរក្បាលបានរងឥទ្ធិពលចាប់តាំងពីឡូឡានិងហ៊ានមានទំនុកចិត្តលើខ្លួនឯងប្រថុយប្រឋាននៅដំអក់តទល់ក្នុងខុនដូពីអ្នកអន្តរាហើយក្រោយមកសន្លប់ឈឹងនាងក្រោកមកវិញលើកនេះជាមួយការចងចាំខ្លីរអាក់រអួលមិនច្បាស់លាស់ហើយរាងកាយទន់ខ្សោយនីយ៉ាស្រវារកទូរស័ព្ទប៉ុន្តែរកមិនឃើញនោះទេងាកទៅម្ខាងឃើញបងស្រីកំពុងតែបើកចំហទូរៀបចំអីវ៉ាន់ស្រីតូចស្រវាងើបឡើងអង្គុយយឺតម្ដងបិទភ្នែកម្ដងញីថ្ងាសខំសម្លឹងហិនដាទាំងដែលឈឺក្បាលវិលមុខនៅមិនទាន់ដាច់ស្រឡះម៉ងម៉ាណៃរួចបងគិតរៀបចំវេលាទៅណាហិនដាមិនបែរខ្នងទេស្រីច្បងដៀងភ្នែកបន្តិចទឹកមុខម្ចាស់កោះបេះដូងពិតជាមាំស្រីចង់សម្លក់ប្អូនបន្តិចព្រោះនៅខឹងមិនទាន់ទូទាត់ចំពោះចរិតលលៀមនៃប្អូនស្រីពៅម្នាក់នេះប៉ុន្តែតាមបទពិសោធន៍នាងខំទប់ចិត្តមកវិញព្រោះដឹងថាជាតិស្រានៅក្នុងឈាមនៅធ្វើឲ្យផ្លូវចិត្តនីយ៉ាមិនទាន់រឹងមាំឬហៅម្យ៉ាងថាភ្លឺស្វាងសមឲ្យជជែកគ្នានៅឡើយទេដោយបងស្រីបន្តមិនមាត់មិនកនឹងនៅតែធ្វើការរបស់នាងស្រីតូចនៅលើពុកឯណេះជ្រួញថ្ងាសវាចាខ្សៅហើយបាត់ក្អែខ្ញុំប្រុងយកទៅណាឯងគិតថានៅភ្នំពេញបានទៀតជូនខ្ញុំទៅបាងកកមែនហាន់ដាខំមាត់ងាកមកសម្លឹងប្អូនកំហូចដែលហាមាត់ទន្ទឹងរងចាំចម្លើយទឹកមុខបងស្រីពិតជានៅខឹងមិនចង់និយាយមិនចង់ស្ដីនឹងមនុស្សខុសមិនដឹងខុសម្នាក់នេះធ្វើឲ្យនីយ៉ាក្រញែងស្មារអ៊ូបើកភ្នែកភ្លឺហើយឈប់ពាក់មុខយ៉ាក់សួរប៉ុណ្ណឹងសោះហាន់ដាញញឹមងក់ក្បាលទាំងឌឺជេនថាឲ្យបងបញ្ជូនឯងទៅនៅស្ទឹងត្រែងមួយរយៈនីយ៉ាហាមាត់ចង្គ្រង់ព្រោះតែអត់សប្បាយចិត្តហាន់ដាបានចិត្តណាស់ដែលបញ្ឈឺមនុស្សរលាមបានសម្រេចដូច្នេះបងស្រីនិយាយទៀតរឿងនៅសាលានៅបាងកកជេនចាត់ការសុំច្បាប់ហើយដោះស្រាយរឿងចាប់សពគ្រប់បានឲ្យឯងត្រឡប់ទៅរៀនវិញនីយ៉ាដកដង្ហើមវិញថ្មិចភ្នែកងើយមុខទៅរកដំបូលមាត់នាងខ្សឹបOh my god ហាន់ដាទម្លាក់អាវនៅលើដៃចោលបែបខឹងនាងថាមិនចង់និយាយច្រើនតែពេលនេះត្រូវឈប់ដៃហើយដៀងភ្នែកសម្លឹងមុខប្អូនធ្វើមាំបង្ហាញថាខ្លួននេះក៏គាំទ្រការគិតរបស់ជេនដូចគ្នា
ទ្រូងបងស្រីចង់ផ្ទុះទៅហើយហាន់ដាមានពាក្យពេចន៍មិនពេញចិត្តជាច្រើនចង់និយាយចេញមកប៉ុន្តែដឹងថានីយ៉ាកំពុងស្ថិតនៅក្នុងទុក្ខព្រួយថែមនៅមានជាតិស្រវឹងបានជាស្រីច្បងខំទប់កំហឹងប្រឹងរងាប់ហេតុការណ៍ដែលឃើញប្អូនហ៊ានដេកដួលនៅក្នុងបន្ទប់ខុនដូតែជាមួយមនុស្សកោះអេក2នាក់តទល់ថែមទាំងមានរូបភាពនៃវីដេអូរស់រវើករបស់ភាពយន្តអាមេរិកកាំងដ៏ល្បីនៅលើតុទៀតតើបងប្រុសបងស្រីឯណាទប់ចិត្តមិនខឹងប្អូនស្រីពៅម្នាក់នេះបានធ្វើមើលតែខ្ញុំអាយុ16ឆ្នាំធ្វើមើលតែពួកបងឯងអត់ដែលមានស្នេហាអញ្ចឹងសំឡេងរអ៊ូរបស់នាងហាន់ដារឹតតែមិនសប្បាយចិត្តម្ដងនីយ៉ាតែងតែលើកយករឿងស្នេហារបស់បងស្រីជាមួយសេដ្ឋីឌូបៃនេគីម៉ាល់ដែលចលាចលរលរៀលមកលើកជាត្រីមុខនឹងធ្វើការប្រៀបធៀបថ្លើមអញប៉ុណ្ណាហ่ะហ៊ានផឹកស្វឹងដេកដួលនៅក្នុងខុនដូគេហ่ะកុំគិតថាមនុស្សប្រុសទាំងអស់សុទ្ធតែល្អដូចតួប្រុសនៅក្នុងកុនហាន់ដាថាចាប់ក្តាប់មាត់សម្លឹងមុខនាងមុតនីយ៉ាក៏ងាកមុខចេញតែមាត់នៅរអ៊ូបន្តធ្វើមើលតែប្រុសមានតែបងគីម៉ាល់ម្នាក់ចឹងល្អនិយាយយ៉ាងប្រហើនធ្វើវាហីឈានចុះពីគ្រែដើរទៅបន្ទប់ទឹកអោនលុបលៀងយ៉ាងណាចិត្តនេះនៅតែក្រំគ្រាយូស៊ូបាត់ទៅនៅពេលសុរាមានអតិពលចំណែកពេលស្វាងបេះដូងរឹតតែឯកោនឹកដល់គេនិងសម្ដីទាំងអស់ដែលគេសារភាពត្អូញត្អែទោះយ៉ាងណាមនុស្សកោះអេកមិនអាចទុកចិត្តបានទេទោះជេនមិននិយាយក៏មិនមែននីយ៉ាមិនយល់នោះដែរគ្រាន់តែចំពោះមុខបងនីយ៉ានិយមធ្វើខែងរែងឆ្លើយឆ្លងចាក់ទឹកមិនលិចតែចិត្តនេះតាមពិតបានទទួលស្គាល់ជាសម្ងាត់ថាខ្លួនឯងធ្វើខុសរឿងពីមុនបងមិនដេញដោលក៏បានសំឡេងហាន់ដាលន់មកពីក្រៅតែឥឡូវហ្នឹងដឹងសមាជិកពួកនឹងអស់ហើយរឿងត្រូវធ្វើមិនមែនតែផឹកស្រាស្វឹងទេហាន់ដាថាមកទៀតច្រែកនីយ៉ាងើបមុខសម្លឹងបងស្រីដែលមកឈរពីក្រៅកញ្ចក់ក្រពាត់ដៃធ្វើមុខស្មាស្រីតូចធ្វើមុខកញើហាន់ដាថាមកបន្ថែមហើយអ្នកណាបង្រៀនឲ្យទៅផឹកស្រាឬមួយក៏ទៅនៅឯករាជ្យស្រុកថៃអត់រៀនធ្វើអីបានរៀនបានត្រឹមរឿងអស់ហ្នឹងអីទៅរឿងស្នេហាមែននីយ៉ាងាកមកសួរវិញហាន់ដាដឹងថានីយ៉ាកំពុងតែវិលវល់នៅក្នុងវិបត្តិបានជាត្រូវប្អូនសួរបកបែបនេះម្ចាស់កោះបេះដូងខំទប់ចិត្តនៅស្ងៀមចាំស្ដាប់មិនឃើញគូសន្ទនាតបនីយ៉ាបានចិត្តហើយនិយាយបន្ថែមប្រយ័ត្នដល់ប្អូនអាយុ40នាំគ្នាមកសួរខ្ញុំថាណាទៅមិត្តប្រុសឯងកើតរោគចិត្តមែនបានជាអត់មានស្នេហាគេថាចប់ស្រីពៅរុញបិទទ្វារបន្ទប់រៀបចំសម្អាតខ្លួននិងបង្កើតគម្លាតមួយគ្រាពីបងស្រីដើម្បីរំងាប់ចោលនៅអារម្មណ៍សៅហ្មងដែលទើបនឹងកើតមានព្រោះតែការប៉ះសម្ដីមួយនេះទោះយ៉ាងណានាងក៏នៅតែឮសំឡេងបងស្រីលាន់មកពីខាងក្រៅបើប៉ានៅគាត់ពិបាកចិត្តយ៉ាងណាឃើញឯងរបៀបហ្នឹងនីយ៉ាប្រុងដោះអាវតែនាងត្រឹងសម្លឹងខ្លួនឯងក្នុងកញ្ចក់ចង់ចាំពិតមែនសម្ដីខ្លួនពេលត្អូញយំជាមួយអន្តរាខ្ញុំគឺជាពនាងជាកូនពៅក្នុងគ្រួសារហើយប៉ាថាខ្ញុំស្អាតជានិច្ចនៅពេលដែលស្លៀករ៉ូបបងស្រីដែលគ្រប់គ្នាស្គាល់ថាជាហាន់ដាគាត់ក៏មានចរិតដូចជាមនុស្សប្រុសឃ្លាវខ្លាសកម្មហើយមិនចិត្តទុនរឿងស្នេហាដូចខ្ញុំទេតូចងាកមកបាក់ទឹកខ្លាំងលឺបញ្ឈប់ភាពទុនខ្សោយនៃបេះដូងខ្លួនឯងនាងប្រាប់ក្នុងចិត្តស្ងាត់យូស៊ូចង្រៃបងខ្ញុំមើលងាយខ្ញុំព្រោះតែខ្លួនគិតបែបនេះទន្ទិញពាក្យបែបនេះក្នុងបេះដូងរហូតមកមិនដឹងជាប៉ុន្មានសឹបចប់នោះទេចរន្តទឹកត្រជាក់ស្រេងមិនបានជួយទាំងស្រុងពីក្តីសៅមងឯណាប៉ះស្បែកកាលណាស្រីនឹកដល់រឿងនៅលើកោះខ្ញុំធ្លាប់ហ៊ានស្លាប់ព្រោះមនុស្សចង្រៃនោះគ្មានតម្លៃអីមែននឹងបងខ្ញុំមិនទាន់ដឹងផងស្រីគិតទាំងនៅត្រាំត្រែងក្នុងវិបដិសារៈដែលពិបាកនឹងលៀងជំរះសម្ដីនាងខ្លួនឯងនឹងនៅចាំបានសាក់លបងខ្ញុំអស់ចិត្តហើយមែនអត់យកខ្ញុំជាលបែងបងប្រុសខ្លួននឹងខ្លួនឈោមើលខ្ញុំយំសោកសប្បាយចិត្តដែរសប្បាយចិត្តណាស់ហើយមកពីខ្ញុំជាប្អូនប៉ូលីសបងប្រុសខ្ញុំធ្វើតែអំពើល្អទឹកមុខពួកខ្លួនណាស់មែនអត់កុំបាច់ជួបគ្នាយូស៊ូគង់តែអត់លទ្ធផលដដែលកុំឲ្យខ្ញុំឃើញមកខ្លួនទៀតយូស៊ូការចងចាំសំបីតែសម្ដីគេក៏នៅតែអាចធ្វើឲ្យនាងយំរហាមបាននីយ៉ានៅសំងំយំអស់ចិត្តហាមភ្នែកអស់សងខាងទើបបើកទ្វារចេញមកដៃជូតសក់បណ្ដាលនាងឃើញអាហារពេលព្រឹកទុកចោលជាស្រេចនៅលើតុបងស្រីនាងមិនដឹងចេញទៅណាបាត់ទេប្រកាសណាស់ទ្វារចាក់សោពីក្រៅនាងនឹកឃើញដល់ចិញ្ចៀននៅលើម្រាមនឹកឃើញអន្តរាស្រីភ័យចំហមាត់ព្រោះពេលនេះទើបនឹងនឹកឃើញឡើងវិញពីរឿងបងប្រុសខ្លួនឡើងដល់ខុនដូគេក៏យល់ខុសហើយជេនចង់ដាល់គេថយមកអង្គុយក្បែរថាសម្លក់អាហារបងនាងស្រឡាញ់នាងកម្រិតណានីយ៉ាយល់តែពេលនេះចិត្តពិតជាគ្មានឃ្លានអ្វីប៉ុន្តែក្រពះបានឆាបឈួលដោយសារជាតិអាល់កុលនិងគ្មានអាហារតរណីចាប់ស្លាបព្រាចាប់ផ្ដើមញ៉ាំទាំងក្រៀមស្រពោនទំពាផងនាងរាវរោគប្រអប់បញ្ជាហើយចុចទូរទស្សន៍បើក
និយាចុចបដូរពោះចុះឡើងស្រាប់តែឃើញរូបសង្សារសំណប់ចិត្តនាងភាំងចុចបកត្រឡប់មកវិញពិតជាគេយូស៊ូកំពុងតែឈរមុខក្លឹបមួយនាងងើបមុខសម្លឹងមើលនាឡិកាមក10ព្រឹកហើយនេះជាព័ត៌មានតាំងពីយប់មិញក្នុងទូរទស្សន៍ដូចជាមេឃចិត្តភ្លឺនាងគិតទាំងងងក់ម្នាក់ឯងមនុស្សចង្រៃនេះទៅក្លឹបកំសាន្តសប្បាយបានទៀតគេមិនដឹងទេថាយើងបានស្រវឹងឈួតវង្វេងគ្មានតម្លៃព្រោះតែគេនាងមិនបានដឹងឡើយថាបន្ថែមពីលើទុកស្នេហាយូស៊ូបានឆ្លងកាត់រឿងធំមួយទៀតគឺបងប្រុសគេដែលជួបឧបទ្ទហេតុសឹងតែរក្សាជីវិតមិនបានភាពចៃដន្យតន់ហន់មួយនេះបានបង្កឲ្យមានការសង្ស័យយ៉ាងខ្លាំងរវាងទំនាក់ទំនងមនុស្សកោះអេកនិងក្រុមគ្រួសារប៉ូលីសជាពិសេសប៉ូលីសជេនដែលទើបតែបានឡើងទៅអុកលុកបន្ទប់បងប្រុសគេម្ល៉េះហើយបន្ទាប់ពីអង្គុយមើលបងប្រុសឃើញគេសម្រាកយូស៊ូគ្មានអ្វីក្រៅពីខឹងតោតទងបកត្រឡប់ទៅកាន់កន្លែងសប្បាយវិញព្រោះតែត្រូវបងប្រុសហាមឃាត់មិនឲ្យទៅរករឿងគ្រួសារប៉ូលីសលើកនេះមិនត្រឹមតែនៅដល់ក្លឹបបិទចេញមកវិញពេលទៀបភ្លឺក៏ត្រូវអ្នកកសែតរោមកាក់សួរព្រោះបានតម្រុយសម្ងាត់ពីរនុកក្នុងកន្លែងកំសាន្តបងយូស៊ូឮសូមមកថាថ្មីនេះបងមានវិបត្តិស្នេហាហាថាម៉េចអ្នកណាថានិយាយក្តាប់មាត់នៅពេលដែលឮគេនិយាយបែបនេះថែមទាំងមានរឹកពីហំហានដូចជាគ្មានអ្វីកើតឡើងនាងពិតជាពិបាកភ្នែកណាស់ពេលឃើញគេក្នុងសភាពដែលធ្វើរឹកខែងរែងហួសចិត្តចង់តែចុចបិទតែព្រោះចិត្តស្នេហានៅតែមានបានជាស្រីនៅទ្រាំធ្វើមុខខឹងស្ដាប់បន្ថែមមើលមិនដឹងថាមនុស្សដូចខ្ញុំចេះមានវិបត្តិស្នេហាបើបងយូស៊ូមិនអីទេមិនក៏បានជាធ្វើខុសទម្លាប់នៅញ៉ាំស្រាម្នាក់ឯងដល់តែខាងក្លឹបគេចង់បិទហើយមិនព្រមឲ្យគេបិទទៀតមនរងាវចិត្តភ្លឺឯណាអញ្ចឹងការងារអ្នកកសែតតាមដានរឿងមនរងាវឬក៏ទារងាវដែរឬក៏យ៉ាងម៉េចដៃនិយាដាក់លើប៊ូតុងបំរុងតែថានឹងបិទប៉ុន្តែនាងនៅដំអកចាំមើលបន្តទាំងទើសទាល់ហើយចុះបើថ្ងៃណាមួយបងមានវិបត្តិស្នេហាមែនសុំសួរយោបល់ផងបងគិតយ៉ាងម៉េចដែររឿងហ្នឹងស្រីមែនគេតបសួរដូចជាខែងរែងនិយាស្អប់ភាពខែងរែងនឹងការសម្ដែងរបស់គេនាងសម្លឹងប្រុសស្នេហ៍ទាំងខូចចិត្តគេភ្លេចមែនទេពាក្យសារភាពរបស់គេកាលពីម្សិលមិញនៅលើខុនដូបងប្រុសរបស់គេខូចចិត្តទេមិនឲ្យលើសពី1នាទីទេសម្ដីយូស៊ូនិយាយជាមួយអ្នកសារព័ត៌មានហើយសើចរលាក់ខ្លួនគេផងចាប់កាលណាគេដើរតម្រង់ឡានរួចចុចបញ្ជាពួកអ្នកសួរនៅតែតាមទៅនិយាអង្គុយសម្លឹងទូរទស្សន៍ចាត់ទាំងបាយក្នុងមាត់ដែលមិនតាន់ទំពាលេបយូស៊ូងាកមកថែមសន្យាមិនខូចចិត្តជាមួយអ្នកណាឲ្យលើសពី1នាទីទេស្រីកោដីខូចចិត្តធ្វើអីទុកពេលសบายមិនល្អថាចប់គេក៏ឡើងឡានថ្លៃកប់ពពករបស់គេបន្ទាប់ពីបង្ហាញពាក្យពេចន៍អស្ចារ្យនិងបិទទ្វារក្រំតើគេកំពុងឌឺអ្នកណាឲ្យពិតទៅនិយាសួរខ្លួននាងទាំងខាំមាត់ចុចបិទទូរទស្សន៍ពីម្សិលមិញនិយាយបានល្អព្រឹកនេះនិយាយរឹតតែបានល្អមនុស្សកោះអេស្រីពៅរអ៊ូទាំងខាំមាត់ងាកមករកស្ពកបាយវិញមិនចង់ស្គមខ្លួនឲ្យបងបារម្ភព្រោះកូនប្រុសអ្នកមានរឹកធំម្នាក់នោះទេកុំឲ្យមកឃើញមកឲ្យសោះយូស៊ូនាងរអ៊ូទាំងឈឺចិត្តស្ទើរស្រក់ទឹកភ្នែកគេដឹងថាបណ្ដាញសង្គមឡាយគេនិយាយបែបនេះគេគិតថាគេលយហើយស្រីចង់ទ្រាំណាស់ញ៉ាំអាហារអស់នឹងធ្វើជាមិនខ្វល់ប៉ុន្តែទឹកភ្នែកនាងស្រាប់តែធ្លាក់ឆ្វាចនារីនេះក្រោកឈរទៅយំម្នាក់ឯងក្បែរផ្ទាំងកញ្ចក់រត់វាំងនោនបើកសម្លឹងមេឃក្រែងបានធូរចិត្តការស្រឡាញ់ជ្រៅប៉ុណ្ណាការកាត់ចិត្តលំបាកប៉ុណ្ណោះស្នេហាមួយនេះមិនត្រឹមតែមិនមានសង្ឃឹមព្រោះរនាំងគ្រួសារថែមទាំងលែងសង្ឃឹមអ្វីគ្រប់យ៉ាងព្រោះចរិតកូនប្រុសអ្នកមានលយឆាយរបស់គេក្រឡេកទៅរបងម៉ាប់ខាងក្រៅរៀនហាលនារីនេះនឹកឃើញទៅដល់អ្នកណាម្នាក់សម្ដីរបស់គេកុំយំសើចវិញសើចឲ្យច្រើនព្រោះពេលយើងសើចមានអ្វីមួយពិសេសនៅលើមុខរបស់យើងបងអូនប៉ូលីសស្រីលើកដៃផាត់ទឹកភ្នែកបណ្ដាចេះតែលេចឡើងរូបភាពដែលគេម្នាក់នោះចិត្តធំឃើញនាងយំគេដកដង្ហើមវែងរួចលើកម្រាមដៃជូតទឹកភ្នែកទាំងពីរដំណក់នោះចោលឆ្វាច់ជាមួយនឹងម្រាមដៃវែងរបស់គេចិត្តនេះនឹកដល់គេហើយម្រាមដៃរបស់នាងស្រាប់តែលើកឡើងមកបង្ហាញនាងពីចិញ្ចៀនអំណោយរបស់គេនិយាជ្រុញចិញ្ចាមសម្លឹងចិញ្ចៀនគាស់ទ្វារសម្ដីស្រទន់របស់មនុស្សតកកនាងនឹកឃើញមកវិញបណ្ដាស្រាមិនមែនទឹកទេឲ្យមកវិញភ្លាមនិយាសភាពខ្ញុំពេលនេះមើលអន្តរាធ្លាក់ខ្លួនបែបហ្នឹងហើយនេះខ្ញុំត្រូវការវាពីណាប្រាប់ថាស្រាដោះស្រាយបញ្ហាខូចចិត្តបាននឹកឃើញកាលណានាងឆ្លៀសក្បាលអស់សង្ឃឹមថយមកអង្គុយអស់ដៃអស់ជើងនៅលើគ្រែហើយនិយាយតែម្នាក់ឯងមិនបានជាបងប្រុសគេជារឹកដាច់ឆ្ងាយពីគេជាមនុស្សតកកតែក៏ចេះយល់ចិត្តជាងព្រានអ្នកមានធនគេដែរ
នាងថ្មិចភ្នែកព្រោះក្បាលតឹងឈឺតែការចងចាំកាន់តែបំភ្លេចរឹតតែនឹកសំឡេងរបស់នាងអង្វរអន្តរាគេហែលទឹកមិនរួចទេជើងនឹងចង្កេះគេរបួសឬអត់មនុស្សតកមនុស្សរោគចិត្តនិយាស្រមៃឃើញពេលដែលនាងភ័យសឹងគាំងបេះដូងរត់ទៅអង្វរទូចតាមជំហានវែងនៃបងប្រុសគេដែលរួមដៃគ្នាយកនាងមកលេងលោចិត្តជាការកំសាន្តទឹកភ្នែកនាងបន្តហូរចុះដូចភ្លៀងសូម្បីតែបងស្រីចូលមកវិញក៏នាងនៅអង្គុយខ្សឹកខ្សួលយំមិនខ្វល់ងាកដល់មកឃើញប្អូនស្រីអង្គុយសោយសោកហាន់ដាដកដង្ហើមធំមិនមានពាក្យនិយាយបន្ទោសបានត្រឹមតែដើរមកអង្អែលខ្នងរៀបចំរួចហើយតិចទៀតទៅបានហើយហាន់ដាខ្សឹបដូច្នេះធ្វើឲ្យនិយាជូតទឹកភ្នែកហើយឆ្លើយទុកពេលឲ្យខ្ញុំតិចសំឡេងបងស្រីលាន់បន្តកោះបេះដូងក៏ជាកន្លែងល្អបំផុតសម្រាប់កាត់ចិត្តឃើញនាងនៅស្ងៀមមិនមាត់ហាន់ដាប្រុងដើរចេញស្រាប់តែនិយាបែរមកអោបចង្កេះនាងហើយយំក៏គ្រូបងមនុស្សចង្រៃនោះកូនប្រុសអ្នកមានចោលមួយសៀតម្នាក់នោះបោកប្រាស់ចិត្តខ្ញុំបងគេធ្វើបាបចិត្តខ្ញុំហាន់ដាដៀងសម្លឹងទូរទស្សន៍រឿងយូស៊ូឡាយត្រូវបានគេទស្សនាផ្អើលភ្នំពេញទៅហើយមានត្រង់ណាហាន់ដាមិនដឹងខំឡើងមកនេះសង្ឃឹមថានិយាមិនទាន់បានឃើញប្រតិកម្មសង្សារត្បាញអាយទីបំផុតប្អូនស្រីពិតជាកំពុងឈឺចិត្តដល់កម្រិតអតិបរមារាងកាយប្អូនរង្គើយំធ្វើឲ្យហាន់ដាបិទភ្នែកឈឺចាប់លើកដៃម្ខាងអង្អែលសក់ដៃម្ខាងគោះស្មានាងថ្នមមាត់សួរស្រាលចង់និយាយពីយូស៊ូឬក៏បងប្រុសគេសន្សំរៀបដៃទាំង5ដែលរុំព័ទ្ធចង្កេះហាន់ដាត្រូវរបូតចេញមានន័យថាម៉េចនិយាសួរខ្សឹបទាំងជូតទឹកភ្នែករបៀបងឿងឆ្ងល់ហាន់ដាទីទើប្អូនដេញដោលសួរទៀតមិញបងនីដាសួរខ្ញុំថាម៉េចហាន់ដាមិនមកអ្វីបានត្រឹមដៀងភ្នែកសម្លឹងប្អូនប៉ុន្តែក្នុងចិត្តបងស្រីច្របូកច្របល់ខ្លាំងនឹកដល់អ្វីដែលខ្លួនបានឃើញនៅខុនដូចង់តែឆ្លើយប្រាប់ទៅនិយាភ្លាមថាកាយវិការអ្នកដែលស្រឡាញ់ឯងដូចជាមិនមែនមានតែម្នាក់ទេតែហាន់ដាទប់ចិត្តព្រោះគ្មានប្រយោជន៍អីសម្រាប់បង្ហើបចេញបងស្រីបែរខ្នងទៅក្បែរផ្ទាំងកញ្ចក់ស្មុគស្មាញក្រពត់ដៃចិត្តហាន់ដាវេលានេះគឺមានបេសកកម្មនាំនិយាទៅលាក់ទុកមួយរយៈសិនមិនឲ្យតាក់ទងបានជាមួយប្រុសមកពីគ្រួសារមួយនោះស្រីច្បងព្យាយាមលាក់ចម្ងល់នឹងអ្វីដែលខ្លួនបានឃើញកាលពីនៅលើខុនដូហើយមិននិយាយបន្ថែមទាំងដែលជាបទពិសោធន៍ជាមួយមនុស្សប្រុសហាន់ដាអាចមើលឃើញកែវភ្នែកអន្តរាស្នេហាសម្ងាត់នៅក្នុងពាក្យពេចន៍សម្ដីខ្លីៗរបស់គេកុំធ្វើឲ្យគេឈឺគេកំពុងតែឈឺស្រាប់ហើយពាក្យទាំងនេះចេះតែធ្វើឲ្យបងស្រីម្នាក់នេះមានពិភ័លទន្ទឹងចាំម្ដងហើយម្ដងទៀតពីចំហៀងនិយាដើរមកក្បែរម្ល៉េះហើយហាន់ដាខំបង្វែងឯងខឹងប្អូនគេតែនៅជាមួយបងប្រុសគេខាងម្នាក់ជាប្អូននោះដឹងហើយនៅនិយាជូតទឹកភ្នែកហើយពោលតិចខ្ញុំទៅតាន់ពីអ្នកបងប្អូនគេកំពុងតែនិយាយគ្នាលេងអំពីរឿងរបស់ខ្ញុំគេដឹងហើយដឹងថាខ្ញុំមិនអត់ទោសមុនពេលចេញទៅគេនិយាយសារភាពអីច្រើនណាស់ខ្ញុំចាំមិនអស់ទេហើយខ្ញុំក៏អត់ចង់ស្ដាប់ដែរហាន់ដាងាកមកសួរប្រុសឆ្ងល់ហើយបើអញ្ចឹងមិនមកផ្ទះវិញមិនបានចែកនៅសង្ងំជាមួយបងប្រុសគេនិយាគ្មានពេលគិតអំពីការសង្ស័យរបស់បងស្រីទេតែនាងភ្ញាក់អារម្មណ៍សួរខ្លួនឯងនៅសំណួរដូចគ្នាតាមពិតអន្តរាជាបងប្រុសគេនឹងមិនក៏យើងទុកចិត្តហើយត្រូវគ្នាជាមួយគេម្លេះចុងក្រោយនេះមិននៅក្បែរម្នាក់នឹងមានអារម្មណ៍ថាមានសុវត្ថិភាពហើយមានអារម្មណ៍ទៀតថាគេជាមនុស្សមិនបៀតបៀនមនុស្សស្រីនិយានៅស្ងាត់ស្ងៀមតែហាន់ដាពិបាកចិត្តប្អូនពៅម្នាក់នេះក្មេងខ្ចីពេកហើយនៅក្នុងការប្រឈមនឹងល្បិចជីវិតណាមួយមនុស្សកោះអេកបើពួកគេយកនិយាជាគោលដៅកំចាត់ជេនរឿងនេះមិនមែនស្រណុកការពារនោះទេទាំងបងគេទាំងប្អូនគេមិនបាច់ជួបមុខទៀតទេស្រីច្បងដាក់បញ្ជាបែបនេះខ្សោយធ្វើឲ្យនិយាថយទៅពុកហាន់ដាក៏ដើរមកក្បែរហើយអង្គុយចុះទន្ទឹមគ្នាហេតុអីបានជាឯងហ៊ានផឹកស្រាជាមួយបងប្រុសគេខ្ញុំផឹកតែម្នាក់ឯងនឹងគេខាត់ខ្ញុំតែខ្ញុំយកផឹកខ្ញុំខូចចិត្តណាបងហើយប្អូនគេអាចនៅរាចាំខ្ញុំនៅខាងក្រោមខុនដូទៀតបានជាខ្ញុំមិនទាន់ហ៊ានចុះនាងតបតិចតែចិត្តនឹកឃើញវែងឆ្ងាយនិយាចង់តែប្រាប់ហាន់ដាទៀតថាមនុស្សនេះសំបីតែនៅលើកោះអេកឯចង់ឆ្នេរពីអ្នកនាងក៏គេមិនដែលបំពេញនាងជារឿងស្រាប់ស្រាលភេទសម្ព័ន្ធអ្វីដែរគេជាបិសាចតកដែលគ្មានមនោសញ្ចេតនានោះទេតែនាងមិនអាចហាប់មាត់បញ្យល់បងបានព្រោះកិច្ចសន្យាជាមួយអន្តរារឿងកោះអេកមិនរំលឹកមិននិយាយក៏មិនយល់ជ្រៅដែរថាហេតុអីនៅសុកបងស្រីមកសួរនាំច្រើនពីអន្តរានោះទេប៉ុន្តែចិត្តរេទៅនឹកប្រុសម្នាក់ទៀត
ក្រឡេកទៅស្ពកបាយអាណយកអាណិតខ្លួនឯងដែលក្រពះរើបេះដូងមិនឲ្យឃ្លានចំណីអាហារដែលសារតែរឿងរបស់គេចំណែកគេវិញដើរលេងមកយប់ទល់ភ្លឺហើយគេអោបស្រីថែមលបយលបងដងឌឺដៃគេអោបស្រីថែមលបយលបងឌឺដងដាក់មេឌៀសំនឹងឆ្អែតចិត្តខ្ញុំទៅស្ទឹងត្រែងជាមួយបងឯងហាន់ដារេភ្នែកមកនាងឃើញស្រីតូចក្រោកទៅប្រមូលខ្សែកនិងអាវរ៉ូបខៀវស្រងាត់បោះភ្លុចចូលក្នុងធុងសម្រាមនារីរៀមច្បងមិនទាន់បានចម្លើយអ្វីអំពីរឿងអន្តរាក៏ពិតមែនតែចិត្តហាន់ដានិងជេនមិនខុសគ្នាទេពួកគេនៅវិលវល់ដល់រូបភាពវីដេអូអាភិសដែលជេនទប់មិនបានត្រូវប្រើដៃជើងមនុស្សអន្តរាម្នាក់នោះមានបំណងអ្វីពិតប្រាកដជាមួយនីយ៉ាហាន់ដារិះគិតស្ងប់ស្ងាត់តែមាត់នាងពោលមួយល្អហើយចេះគិតអញ្ចឹងមនុស្សប្រុសកោះអេកម្ដងមកបន្លំជាបរទេសម្ដងនៅខុនដូទល់មុខពួកគេគួរឲ្យសង្ស័យខ្លាំងណាស់គ្មានស្អីល្អទាំងអស់នីយ៉ាធ្វើស្ងាត់ដូចជាស្ដាប់មិនឮនិងមិនចង់ឮតែតាមពិតចិត្តនាងក៏លោភបារម្ភបងជេនទៅអត់នាងសួរហាន់ដាដកដង្ហើមធំក្រោកមកជួយរៀបចំអីវ៉ាន់ដែរទើបឆ្លើយប្រហែលមិនទាន់ទៅទេការងារច្រើនបើរយាលច្បាស់ជាទៅដែរហើយបងប្រុសឯងបារម្ភឯងខ្លាំងណាស់គួរតែដឹងនិយាយរឿងជេនតែកៅភ្នែកអន្តរាដែលស្រឹមដូចជាសត្វចចកធ្វើដំណើរមួយមាំដូចជារាជសីការសម្លឹងគ្នាខំជាមួយជេនកាយវិការពួកគេស្វាហាប់កម្លាំងខ្លាំងចេះក្បាច់គុណនិងមានភាពស្ងប់ស្ងាត់ក៏ចេះតែបន្លាចក្នុងចិត្តហាន់ដាកាលគីម៉ាល់តាមប្រមាញ់ហាន់ដាគីម៉ាល់មានសភាពមិនសូវខុសពីអន្តរានោះទេទើបបានជួបម្ដងពីរដងមិនក៏ចេះតែមានអារម្មណ៍ថាហើយបងស្រីដកដង្ហើមធំធ្វើឲ្យតូចងាកមកថាឲ្យស្រាលខ្ញុំទៅឯតានៅដង្ហើមធំទៀតខ្សែភ្នែកហាន់ដាសម្លឹងមកនីយ៉ាបន្ថែមតែចិត្តនេះនៅទន្ទឹងចាំស្ងាត់នៅសម្ដីឈឺឆ្អាលនៃប្រុសម្នាក់នោះកុំឲ្យគេឈឺគេកំពុងឈឺស្រាប់ហើយគិតចុះគិតឡើងហាន់ដាដាច់ចិត្តនិយាយហាម5សារជាថ្មីឡើងវិញថ្ងៃក្រោយបងមិនចង់ឃើញឯងនៅក្បែរបងប្អូនគេពីរនាក់នឹងទៀតទេឬនិយាយដែលនីយ៉ារអ៊ូនៅខាងនេះវិញអន្តរាកំពុងដេកស្ងៀមឲ្យពេទ្យលាងរបួសគេមិនមានអារម្មណ៍ឈឺចាប់តែចិត្តមានការបារម្ភភ្នែកគេដៀងមើលប្អូនប្រុសដែលដេកផ្កាប់មុខលើគ្រែអ្នកកំដរដែលយូស៊ូផឹកស្រាថ្នឹករហូតមានសមត្ថភាពឈ្នះគ្រឿងស្រវឹងផងទាំងពួងប៉ុន្តែបេះដូងគេមិនអាចយកឈ្នះនៅសេចក្តីស្នេហារបស់គេពិតមែនដែលកំពុងតែនឹករលឹកប្អូនស្រីប៉ូលីសហេតុអីគេចាំបាច់ឡាយធ្វើខែងរែងអន្តរាដឹងថាមកពីយូស៊ូខឹងរឿងដែលបងប្រុសខ្លួនរបួសតាមថាយូស៊ូជាមនុស្សប្រុសចិត្តដាច់ជាមនុស្សមើលកិច្ចការធំហើយស្ដាប់បង្គាប់ឪពុកទោះខូចនឹងស្រីចូលចិត្តស្រាលតែយូស៊ូជាមនុស្សដែលមានភាពគ្រប់គ្រងខ្លួនឯងខ្ពស់រវាងការងារនិងរឿងបេះដូងចំណែកស្នេហាពិតរបស់គេមកប៉ះលើប្អូនស្រីប៉ូលីសមិនមែនជាវិញ្ញាសាតិចតួចនោះទេប្អូនប្រុសបើខ្លួនជាទីពងប្រាថ្នានៃនារីជាច្រើនព្រមទាំងជាមនុស្សដែលគេខ្លាចរអាផងដែរនៅលើកោះអេកប៉ុន្តែលើកដំបូងនេះដែលយូស៊ូចេះស្រឡាញ់ស្រីម្នាក់គេពិតជាពិបាកបំផុតនៅក្នុងការបំភ្លេចនីយ៉ាហើយក៏ពិបាកនៅក្នុងការទទួលយកនាងក្នុងនាមជាប្អូនស្រីគ្រួសារប៉ូលីសចាស់រួចរាល់ហើយគេលេននពថាចាក់ចេញក្រោយពេលពួកគេលាងរំរបួសឲ្យអន្តរាឡើងវិញដូចដើមខណៈយូស៊ូប្រែខ្លួននឹងឆ្លីក្បាលបែរមកយឺតសម្លឹងជុំវិញពេលដឹងថាទីនេះជាកន្លែងបងគេក៏បិទភ្នែកសម្រាកទៅវិញឈប់ផឹកស្រាទៀតទៅវាដោះស្រាយអីបានអញ្ចឹងរោងចក្រគេបិទអស់ហើយយូស៊ូតបតែអន្តរាលែងមាត់តចិត្តគេនឹកឃើញខ្ញុំមិនដែលសុំអីទេបងឥឡូវនេះខ្ញុំសុំមួយជួយខ្ញុំឲ្យជួបគេផងខ្ញុំនឹកគេណាស់ខ្ញុំចិត្តដាច់ខ្យល់ហើយសភាពយូស៊ូគិតដល់នាងកាលពីលើកោះអេកពិតជាពិបាកឲ្យប្រុសច្បងថ្មិចភ្នែកម្ខាងធ្វើជាមើលមិនឃើញទុកស្នេហ៍របស់គេចំណែកម្សិលមិញវិញទៀតហេតុអីអន្តរាហេតុអីរូបភាពគេនៅដិតក្នុងអារម្មណ៍ខ្ញុំខ្លាំងជាងស្រាដែលគេល្បីនៅរុស្ស៊ីនេះទៀតហាខ្ញុំស្រឡាញ់ប្អូនប្រុសខ្លួនសមតម្លៃដែរអត់មនុស្សបោកប្រាស់ធន់គេខ្ញុំឈឺចាប់តែលោកមិនយល់នោះទេពីរអ្នកនេះអ្នកណាក៏គិតថាអន្តរាមិនយល់ដែរអ្នកណាក៏គិតថាអន្តរាជាមនុស្សមានបេះដូងតកកត្រជាក់គ្មានមនោសញ្ចេតនាចុះមិនដេចក៏ឃើញប្អូនបែបនេះចិត្តគេឈឺខ្ញុំកំពុងតែគិតចង់បែកក្បាលទៅហើយថា
តទៅខ្ញុំនឹងគេតែដោះស្រាយជាមួយគ្រួសាររបស់គេរបៀបណាហេតុអីគេចង់យកជីវិតបងឯងខ្ញុំលើកដៃសម្រាប់ប្អូនស្រីគេដោយខ្លួនខ្ញុំឬក៏មិនប៉ូលីសអស់នេះអន្តរាហាប់មាត់តិចខាត់កុំតន់វេតម្លៃអាចមិនមែនពួកប៉ូលីសភាគរយច្រើនគឺពួកនឹងមកឯងកុំចិត្តទុនចំពោះសត្រូវមិនបាច់ធ្វើចិត្តទូលាយចំពោះមនុស្សនៅភ្នំពេញទេពួកនេះល្បិចដល់កំពូលហើយអន្តរានៅស្ងៀមដោយមុខស្មើគឺស្មើដូចនឹងសមុទ្រស្ងប់ខ្យល់មិនចេះកញ្ជ្រោលបោកបាច់យូស៊ូស្ទុះក្រោកអង្គុយផ្អែកខ្នងក្រពត់ដៃធ្វើទឹកមុខរឹងមាំមាត់ប្រុសពៅវាចាមួយជិត10ឆ្នាំមុនប៉ូលីសចេនម្នាក់នេះធ្លាប់ចូលរួមជាមួយម្នាក់ទៀតប្លន់លុយទាំងអស់របស់ពួកត្រីកោណមាសដែលចង់កោះកើតសម្បុកឡើងវិញបងកុំមើលពីក្រៅឃើញពួកប៉ូលីសអស់នេះសុភាពរាបសារឃើញញញឹមញញែមហើយក៏ទុកចិត្តនៅពេលដែលពួកវាក្បត់យើងចេញមុខមែនតែនដល់ពេលនោះយើងប្រហែលជាលែងមានដង្ហើមយកមកអង្គុយស្ដាយក្រោយហើយអន្តរាក្រវីក្បាលសើចចំអកតិចគេមិនបង្ហាញការឈឺចាប់ចេញមកតែប្រស្រីភ្នែកគេជ្រៅសន្លឹមចំពោះវិញ្ញាសាដែលប្អូនប្រុសកំពុងតែដុតកម្ដៅគេដឹងថាគេមានប្រវត្តិគ្រោះថ្នាក់ឈឺធ្ងន់ហើយក្រោកមកវិញភ្លេចអ្វីៗគ្រប់សពមិនថារឿងចាស់ឬអ្វីក្តីដែលគ្រួសារគេបានពើបជំពប់ជាមួយប៉ូលីសសម្រាប់អន្តរាអ្នកណាជាសត្រូវប៉ាគេនិងប្អូនគេក៏ជាសត្រូវរបស់គេដូចម្សិលមិញហ្វ្រាំងឡានគេដាច់ជួនគ្នានឹងមានគេមករករឿងបងប្រុសខាងស្រីឡើងមកអុកលុកដល់កន្លែងខ្លួនអន្តរាដឹងថាគេមិនមានសត្រូវឯណាទៀតគួរឲ្យសង្ស័យក្រៅពីប៉ូលីសនោះទេឃើញបងស្ងប់ស្ងៀមយូស៊ូដឹងថាមកពីការភ្លេចអតីតកាលរបស់គេបានជាចិត្តអន្តរាគ្មានកំហឹងទទេស្អាតនៅឈឺកន្លែងណាខ្លះបងអន្តរានៅតែមិនមាត់ឆ្លើយមនុស្សនេះពិបាកស្មានចិត្តដឹងណាស់កុំថាឡាយប្រតិកម្មរបស់គេរាងកាយគេឈឺមិនឈឺគេមិនងាយនិយាយប្រាប់នរណាសូម្បីតែយូស៊ូប្អូនសំណប់ម្នាក់នេះក្តីប្រុសច្បងឈានទៅចាក់ទឹកសុទ្ធដោយប្រើដៃម្ខាងហើយបែរខ្នងសម្លឹងអាការៈគេដែលដៃកាន់កែវមើលទៅក្រៅកញ្ចក់ចង់ចិញ្ចាមពីចំហៀងទឹកមុខគេស្មាគេប្រកាសណាស់គេកំពុងនឹកឃើញដល់រឿងដែលប៉ូលីសចេនថ្លើមធំល្មើសច្បាប់បួងកណ្ដាប់ដៃសម្ដៅមកវាយប្រហារខ្លួនកាលពីម្សិលមិញមិនបានសួរនាំហេតុផលអ្វីទាំងអស់សំណុំរឿងការពីអតីតកាលមុនពេលគេខ្លាចជាឧត្តមសេនីយ៍ដ៏មានកេរ្តិ៍ឈ្មោះយូស៊ូទើបនឹងរំលឹកឡើងវិញបង្ហាញផងដែរថាមនុស្សម្នាក់នេះប្រកាសជាមានល្បិចច្រើនទម្រាំតែអាចកសាងទំនុកចិត្តជាមួយប៉ូលីសអ៊ីនធឺប៉ូលពេលនេះទៀតសោតគេទើបតែចុះស្នាមថ្មីទៅកាន់កោះអេកស្ងាត់ជួបជាមួយឪពុកខ្លួនមិនដឹងនៅឡើយថាក្នុងគោលបំណងអ្វីពិតប្រាកដទោះយ៉ាងណាគេនៅតែវិចារតិចបងរកនឹកមិនឃើញថាហេតុអីបានជាពួកគេចង់សម្លាប់បងស្រួលយល់បំផុតបងឯងគឺជាដៃស្ដាំរបស់ប៉ាយូស៊ូឆ្លើយមកខ្លីៗហើយក្រោកមកចាក់ទឹកមួយកែវទៀតតាមពីក្រោយបងប្រុសសក់ក្បាលគេសឿងបឿងដៃម្ខាងចុចទូរស័ព្ទដៃម្ខាងកាន់កែវបទសម្ភាសន៍របស់គេត្រូវបានចាក់ឡើងមកវិញគ្រាន់តែគេចូលស្គ្រូលលើបណ្ដាញសង្គមក៏ល្មមភ្ញាក់ខ្លួនដូចខ្មោច7ថ្ងៃប្រុសស្អាតចង់ចិញ្ចាមនៅពេលដែលអន្តរាបែកខ្នងហើយវាចាថាឲ្យខ្សោយនឹងហើយលទ្ធផលផឹកស្រាពេលអត់សប្បាយចិត្តឮហើយយូស៊ូដៀងភ្នែកគិតម្លេះប្រសិនបើស្រីស្អាតបានឃើញឃ្លីបនេះតើនាងខូចចិត្តកម្រិតណាគេប្រុងចុចទៅរកស្រីស្នេហ៍ដែរស្រាប់តែស្នូទូរស័ព្ទរោប្រុសសម្លឹងទូរស័ព្ទដៃបងប្រុសដែលដេកស្ងៀមនៅលើគ្រែរបស់គេលេខប៉ាគេប្រាប់ទៅម្ចាស់ទូរស័ព្ទអន្តរាវិលមកវិញដាក់កែវចុះហើយលើកទូរស័ព្ទទទួលជំរាបសួរប៉ាតាមសម្លឹងពីនេះទៅយូស៊ូឃើញទឹកមុខបងប្រុសគេបដូរប្រុសពៅដាក់កែវទឹកចុះដោយមិនបានក្រេបព្រោះថាជាបងប្អូននឹងគ្នាទឹកមុខរបស់អន្តរាមិនងាយមានប្រតិកម្មអាក្រក់បែបនេះឡើយបើនៅផ្ទះមិនមានរឿងរ៉ាវបងប្រុសគេនៅស្ងៀមស្ងាត់ស្ដាប់ឪពុកនៅរឿងអ្វីមួយវែងអន្លាយធ្វើឲ្យយូស៊ូទ្រាំសឹងក៏ក្រើកទ្រូងព្រោះគេដឹងថាប្រកាសជារឿងមិនល្អកើតមាននៅលើកោះអេកព្រោះរឿងរ៉ាវដែលកើតឡើងនៅភ្នំពេញនេះមិនទាន់មានអ្នកណាប្រាប់ទៅឪពុកនៅឡើយសូម្បីគ្រោះថ្នាក់បងប្រុសគេកើតពីម្សិលមិញបាទប៉ាខ្ញុំដឹងហើយអន្តរាដាក់ទូរស័ព្ទចុះស្របពេលយូស៊ូប្រញាប់ឆ្លៀតឱកាសសួរភ្លាមផ្ទះមានរឿងអីគេចុចទូរស័ព្ទបិទស្របពេលប្អូនប្រុសដើរមកក្បែរក៏យូស៊ូអាចសង្កេតឃើញថាបងប្រុសច្បងបញ្ចេញភាពកោងកាចនៅក្នុងកែវភ្នែកពេលដែលសម្លឹងទៅក្រៅបន្ទប់តាមរយៈផ្ទាំងកញ្ចក់កោះខ្មោចឆេះអន្តរាវិចារខ្លីយូស៊ូទម្លាក់ដៃដែលកាន់ទូរស័ព្ទមុននេះគេប្រុងខលរោគសង្សារសំណប់ចិត្តពេលនេះគេភ្លេចអស់រលីងពីចានីយ៉ាយូស៊ូផ្លត់មាត់តិចមុននេះប៉ូលីសទៅតែមើលកន្លែងនឹងជាមួយប៉ាតាប៉ូលីសចេនម្នាក់ហ្នឹង
គេនិយាយតិចដូចជាចង់ទាញជេនចូលទៅក្នុងអគិភ័យដែលបងប្រុសទើបនឹងបានទទួលដំណឹងអន្តរាឈ្ងោកមកនិយាយតិចទាំងកាយវិការនឹងនរីគិតឥឡូវមានគេលួចដុតកោះខ្មោចប៉ាប្រាប់ថាគ្រប់យ៉ាងឆេះអស់ហើយយូស៊ូរេភ្នែកគិតផងប្រែទឹកមុខខឹងសម្បាគេខំមាត់និយាយតិចងាយម៉េះអាចចង្រៃណាធ្វើអន្តរាដៀងភ្នែកសម្លឹងប្អូនប៉ុន្តែគេមិនទាន់បែរមុខមកចំទេគេវិចារសួរតិចកោះខ្មោចជាកន្លែងអីមិនក៏បងមិនដែលទៅយូស៊ូនៅត្រឹងដូរទឹកមុខគិតបន្តិចប៉ុន្តែគេយល់ថាដល់ពេលដែលគេត្រូវនិយាយប្រាប់បងប្រុសខ្លួនឯងកន្លែងដែលបងឯងធ្លាប់ដេកព្យាបាលជាង2ឆ្នាំអន្តរាទម្លាក់ត្របកភ្នែកគេយល់ហើយថាហេតុអីបានជាសម្លេងឪពុកដែលខលមកឈឺចាំម្លេះសម្លេងយូស៊ូបន្ថែមក្បែរត្រចៀកច្បាស់ហើយពួកប៉ូលីសអស់ហ្នឹងយូស៊ូនិយាយខំមាត់គេធ្វើអញ្ចឹងធ្វើអីចង់បំផ្លាញការចងចាំទាំងអស់របស់បងឯងហេតុអីអន្តរាចង់ចិញ្ចាំសួរខ្លីយូស៊ូក៏ឆ្លើយតបភ្លាមមនុស្សក៏អេកតែងតែសង្ស័យថាជាង2ឆ្នាំមុនគ្រោះថ្នាក់របស់បងមិនមែនចៃដន្យអាចជាការរៀបចំរហូតដល់ពេលនេះប៉ាតែងតែបន្តស៊ើបអង្កេតទោះចង់មិនចង់បងដឹងប៉ះពាល់សុខភាពផ្លូវចិត្តតែប៉ាមិនដែលបញ្ចប់នោះទេមានន័យថាអ្នកដែលដុតកោះខ្មោចគឺដុតអតីតកាលរបស់យើងចោលអន្តរាលបសួរខ្លួនឯងបែបនេះស្ងាត់ហើយរេភ្នែកមកសម្លឹងប្អូនប្រុសពៅនៅតែមានសភាពអស់កម្លាំងដែលរាងកាយប្រឹងប្រឆាំងទៅនឹងអតិពលសេះសល់នៃជាតិពុលនៅក្នុងខ្លួនកាលពីយប់ជាមួយទឹកមុខមាំអន្តរាសង្កត់សម្លេងនិងពោលបញ្ជានិយាយប្រាប់បងម្ដងទៀតនិយាយច្បាស់យូស៊ូប្អូនប្រុសឆ្លីក្បាលគេមិនទាន់ហ៊ានប្រឈមនឹងទឹកមុខបងប្រុសនៅពេលនេះទេប៉ុន្តែដំណាក់កាលនេះទៅហើយបើគេមិននិយាយក៏មិនកើតប៉ុន្មានថ្ងៃមុនកូនចៅខ្ញុំប្រាប់ថាប៉ាជាអ្នកផ្ដួចផ្ដើមអញ្ជើញប៉ូលីសចេនម្នាក់នោះទៅដល់កោះខ្មោចដើម្បីចរចាគ្នាចរចារឿងអីសម្លេងគេស្រាលតែគេសួរសង្ឃើញយូស៊ូតបគាត់ចង់ប្រគល់មនុស្សម្នាក់ឲ្យទៅប៉ូលីសអន្តរារឹតតែជ្រុញចិញ្ចើមឆ្ងល់ដូចរុញឲ្យយូស៊ូនិយាយបន្តហើយជាធ្នូមកវិញគេត្រូវជួយចាប់ពួកហង្សសម្អាតចេញពីតំបន់សមុទ្រឲ្យយើងមនុស្សណាហេតុអីប៉ូលីសព្រមជាមួយយើងយូស៊ូក្រហមកន្លែងនោះក្រោយពេលដែលបងជាសះចេញមកក៏មានម្នាក់ទៀតចូលទៅដេកព្យាបាលតាមខ្ញុំដឹងមនុស្សនោះអណ្ដែតមកទៅលើកោះយើងកាលនឹងគេមានរបួសធ្ងន់ណាស់និយាយមិនរួចបាត់ភ្នែកមិនកើតរហូតដល់ពេលនេះគេដេកស្ងៀមជាមនុស្សរុក្ខជាតិមុខមាត់ខូចខ្ទេចខ្ទីត្រូវភ្លើងឆេះផងត្រូវលងទឹកផងប៉ុន្តែនៅមានដង្ហើមមិនដឹងថាគេនោះសំខាន់ប៉ុណ្ណាទេទើបប៉ូលីសចេនសុកចិត្តឡើងអធម្មភាគចក្រពីភ្នំពេញទៅមើលផ្ទាល់នៅទីនោះឯកោម្នាក់ឯងនេះគឺជាអ្វីដែលអន្តរាកំពុងសួរខ្លួនឯងចំណែកយូស៊ូនិយាយបន្ថែមមកទៀតឥឡូវហ្នឹងនៅសុកកោះនោះស្រាប់តែត្រូវអ្នកណាម្នាក់ដុតឆេះអស់អ្នកណាធ្វើយើងគួរគិតឃើញហើយនឹកដល់សម្លេងប៉ារបស់គេដែលខលមកមានសភាពតក់ស្លុតខ្លាំងអន្តរាដៀងភ្នែកគិតម្នាក់ឯងទាំងថប់បារម្ភប៉ាអាចមានគ្រោះថ្នាក់ទេនេះគឺជាអ្វីដែលគេសួរឡើងម្នាក់ឯងស្ងាត់សឹងតែយូស៊ូស្ដាប់មិនចង់ឮខ្ញុំចង់ទៅកោះអេកយូស៊ូនិយាយឡើងអន្តរាងក់ក្បាលបងក៏ទៅប៉ុន្តែមានរឿងមួយបងត្រូវទៅដោះស្រាយសិនយូស៊ូងើបមុខសម្លឹងអន្តរាគេដឹងហើយថាអន្តរាកំពុងតែចង់ធ្វើអ្វីភ្នែកទាំងគូរបស់បងប្រុសដូចជាចង់បញ្ជាក់ប្រាប់ប្អូនប្រុសរួចហើយថាគេមិនខ្លាចអ្នកណាទាំងអស់ឲ្យតែប៉ះពាល់ដល់កោះរបស់គេ